Cái viên tích chứ. Ayo pun eh, baca baca.
Thank you.
ួផ្លង់ហើយនិយាយតែនាទីនោះតែនឹងកាន់សាលើទៅផុតតែតែយើងស៊ូផងទៅលើទៅផុតអឺអេរត់សោះសលេហើយងាយពួកនេះទៅទៅតាមតែតាមខោមកមកអាចមានកូនទៀតទេបើកូនឌូណាកូនមួយទី3ថ្ងៃមកប្លាក់ផកលើអាស្ត្រាណូណៃប្លាក់ផកអាស្ត្រាខ្វែខ្វែមកទៀតណាអាស្ត្រាទៅធ្វើសង្ខែបីធ្លៀងហងថាកូនយើងប្រៃខែខាងខាងលេខ2សម្រាប់មានទឹកមួយបងអត់មានក៏គេមានទឹកឲ្យបុកដែរមានកូនខែហ្មងពេញរីមួយ4ខែកាន់ទៀតកូនអត់ទៅទៀតហើយទៅខែមួយតែឆងដល់ណាមកទៅណាទៅមកទៅណាមកទៀតណាមកអូទៀតទៀតមកទៀតដេកអត់អារម្មណ៍ខ្វាយយកមកទៅឯងមកខ្លួនទៅអានទីទេមានជួងមានវីដេអូក៏ស្វាយអាប់ឡូតណាអាប់ឡូតមកបានដាក់បានទេទៀតហើយអាប់ឡូតអោយគេដាក់ផ្សាយតាមទៅវាថាដល់ហើយអេឡូតឲ្យយឺតព្រោះឡើងមេឯតាមនឹងរមេរមអានេះនេះស្ពីតពីនេះនឹងស្ពីតគេស្ពីតមក0មកឡើងឡើងដល់មេវិញតែថាមកក្លែមសាយដែរលើសាពេលអត់ហើយតែមួយចាំចិត្តនឹងខលអីគេទូសាប់អីអត់គេទេគេទៅអត់ដឹងបោះញៀវដឹងដឹងហើយណាយកអាត្រាទៅទុកឲ្យអាត្រាត្រានេះលោករងបន្តិចមើលថៃលោកបោះញៀវយើងមើលមកបោះញៀវក្នុងមកពីច្រើនទៀតលោកយាយយាយទៅយកមកណែបារាំងមើលទីមកអត់តែអើហើយយើងឲ្យអត្រាទៅក៏មានដែរហើយឲ្យអត្រាទៅនោះនោះបីព្រៃទៀតឲ្យចាយនេះផុសរត់ទៅអែឲ្យសុំលុយគីគេមកផុសនេះហើយគេភីទៅតាមមកគេញ៉ូវនេះគេភីច្រើនសោដាក់លេខគាត់ទីមានវិសាដាក់លេខគាត់ទេមកអីគេមិនស្រួលមិនចាំស្រួលមិនគេអពោហើយពួកអពពីវងចែកតដល់ភីវដែលប្រើនេះទេប្រើបាយចាយចាំគ្មីគេគ្មីទៅប្រើតែទេតែមកគេទៅយ៉ាងតាមនេះខ្មែរផងមកតាមប្រទេសកណ្ដាលនេះនិយាយទៀតឥឡូវខ្វះមករឺទៅទូលស្រួលជឿនអត់ទេជឿនជឿនហេមនរៀនមិនបានតែមិនតែរៀនមិនThank you.
กันเลยปูนะเนี่ยนะเนื้อตามปูดาตบูงเลยเนื้อนะตามสไนน์เลยตามปูจิบตามปูถอมบ่เนื้อใส่เนื้อถอดเชิญแล้วนี่มาคิดนะเคลียร์ก็ได้ตัวนู้นถ้าสุขเองได้มวยโลกีสุขได้บาโกนมวยจ้ะกันดาหลับเคยยี่ซ้ำไหมเนี่ยตัวทอดเป็นลายดีทอดสู้เลยเลยจ้ะ